You another. How are you? Yeah, I like. I pay for Monday. Okay, hi. Okay, I will call you tomorrow. What do we do? Testing? What did you say? I have work. You have a lot of work. I am at work because I was not supposed to. Yeah, but Oh. it was I talked to my mom Ina, di sebelah said, imam. "Don't wait." My mom said, "Wait, wait, wait." Oh. Ayah nah, No, di you layan don't want nggak me to nggak. go yet? Jurip suluk kerup Hmm. cepat. She thinks Wah, layak ya ki ini. Jurip suluk kru, jurip suluk kru, Wih, mak om nang bongbong. suluk kering. Boleh. Sendir tu, Wih. lo kru, sendir tu, mak kru, Oh, sendir my tu, son neng bang is from the kru. United States, from the Ohio. Chọc lưu thì mấy mình đã thông rồi. She needs to be made your own good Một idea. thông thì This is có. no good with my dad. Ủa, No đặt good with từ khó khó cho nhầm chưa? nhôm nhôm ở vô là peri nó cái trời này. Mana cho riêng cho riêng mình tên là đấy một đã là trong những khi anh ta băng lối châu đây Nhưng bây nhà nhóm cả tận băng lôi đai là kêu chụp vẽ săn những thật khi băng ơi phải mộng đi đai là mấy là kêu tôi cái đó cho nên là là kêu chụp đẹp xưa là kêu nẹp xe mình băng cả bán đẹp xưa là nên có kêu ban này tại vào những khi mỗi tài khoản đã bằng hãy bằng sao cho mà những người miền tiếp lôi can không mà lôi nạp băng đâu kêu xưa là kêu và phải là crew cũng hát thôi xong lôi câu nhưng mà bằng những khi mỗi chăm rau nè tu đây kèn đây sang sala bền áp thoam ai lục rau thuê này dụ mà ngọc dài dài chữ trong ngọc là ca cái kia là chữ quá chuồn là vòng sao rồi chưa kèn lồng cha hai lồng cha lợi sắc ba đấy rồi nè tu tu là tuần. mà bây giờ ai thuê thật là thôi nó ai còn giờ thì lụi giờ lụi Ê, trái ai tiếp cho luôn thuê slap brain nè sẽ đọc anh minh ai cho tôi lỗi những ai mình lại khán những nào thì thuê cả kênh xem rạp sang slap brain cho đẹp là vô nè vô vô mà đây mà được đã kia nè là cái này nằm yên chê lâu nó đây xem rạp sang slap miên hơi à vậy để khóa cứ thả bị cá sang slap nó lơ đây để miên slap hơi đặt bên là mấy miên tại đây mỗi hay để miên ti ở kia kia miên đây môi slap nó rồi lôi sang ở toàn bàn phòng lấy là mình ở đây mà môi tiết ở kia từ rớt lôi sang lên đây nó môi tiết chìm lại vậy ta bữa sân chia sầm rùa trăm tha ok sập bạt môi ni sau mọi từ chia bây giờ chạy tôn thằng ca sạc xà hai kia giờ từ chân này chân chia sạc lá riêng nắng mình chia sầm bát tai dương và can tha to từ nơi lên đây ánh bàn anh bàn bốn anh nắng viết phơi ở kia bà này mình tiền bao dương nó viết phơi nè từ tua tiền nó tăng trúng về khá ta tang bữa bắt sân chia chia dương vô tay lại nó dương sầm rùa thôi ok rương thống cứ ở cao xà lạ ở mình đứa cao tầng nhà
អញ្ចឹងគឺយើងត្រូវហូបផ្លូវណាធ្វើឲ្យទានដែលយើងមាននោះជួយឲ្យគេនោះកើតបញ្ញាលឿនបើឃើញគេមានដីខ្វះលុយយើងដោះរឿងលុយបើឃើញគេមានលុយខ្វះដីចាំយើងដោះរឿងដីអាហ្នឹងវាធ្វើឲ្យអាទានយើងនោះគឺធ្វើឲ្យវាទៅជាខ្លាំងភេងសម្រួលឲ្យអ្នកដែលកំពុងមកធ្វើនោះគេឡើយរູ້ទៅតែម្ដងគឺលឿនទៀតហ្នឹងបើចង់បានបនឆាប់មែនតើគឺធ្វើប្រយោជន៍រឿងយើងធំគឺយើងចង់ឲ្យមនុស្សតែមានធម៌តែមិនតាមតាអធិស្ឋានគាត់ក៏មកថាចេះចេះឲ្យតាមទៅរកលោកអង្គណារត់ទេខ្ញុំអត់ទទួលទេខ្ញុំឈឺក្បាលតែមកបាទខ្ញុំទ្រាំលែងចង់ឈ្នះហើយម្រែកប៉ុនភ្នំចាតាមហេតុតាមបច្ច័យលោកគ្រូអ្នកគ្រូចាខ្ញុំគិតមើលក៏ថាខ្ញុំតេះមើលសាកតាបងអ្នក20រៀលហ្នឹងចង់យ៉ាប់ផងហើយតម្រាំថាតម្រាំថាម្រែកជិះខ្ញុំម្រែកមកគោកមកយូរហើយខ្ញុំអត់ស្បាយអីហើយមានពេលណាធ្វើអីក្រៅពីរាល់ថ្ងៃម៉ោងបរៀនពេញទាំងអស់ច្រើនណាស់ខ្ញុំសាលមិញអីម៉ានម៉ោងសាលមិញមកម្លោះដូចចង់ពី10ម៉ោងតាំងម៉ោង7អាឈឺខាងព្រឹករហូតដល់ម៉ោង10យប់ដកចេញតែម៉ោង12ហើយនឹងម៉ោង1មួយម៉ោងឯងហើយនឹងម៉ោង7យប់មួយម៉ោងឯងដកចេញតែប៉ុណ្្នឹងឯងហេឥឡូវយើងចូលមេរៀនយើងកុំអើទៅគិតរឿងអីញោមជះខ្លាអង្គណាជើងជើងចាស់ខ្ញុំអត់មានស្ដាយទេព្រោះម្រែកនេះវាអត់នេះវាធ្ងន់ធ្ងន់ហើយញោមអត់យល់ធ្វើបន់ច្រើនតែអត់យល់ធ្វើបន់ច្រើនជាប់បោះអញអញដាល់ដាល់ហ្នឹងឈឺក្បាលតាមនិយាយមួយលបងលបងតថាំងស្ដាយក្រោយដែលបង្កើតមនីរដ្ឋក៏ធ្លាប់ពុលពាកអញ្ចឹងកាលនោះឯងវាអត់យល់ធម៌មែនតើជាការបានវិធីវាមែនតើអត់បានសិក្សារៀនសូត្រឯពុតប្រកបចាំពាកគាត់មួយតែគាត់ថាអើយបាក់ពេកបរៀនទៅតាមអនឡាញហ្នឹងមែនឥឡូវខ្ញុំព្រមតាអនឡាញម្រែករែកមកគ្រប់រឿងមិនតែស្រួលអីយាយខំរៀនទាំងអស់នៅយល់ឲ្យសួរសំណួរសវល់វល់ទាំងអីមេរៀននៅមុខចុងលោប្រកគ្រូលោកគ្រូក្រែងធေါ်ធម្មតាឯងលោកគ្រូធ្ងន់ខ្លាំងម្ល៉េះអាចឹងខ្ញុំអត់ធន់ដូចញោមហ្នឹងណាចឹងញោមមានធន់ទៅណាទៅទៅចឹងណាកុំមកបាយនេះអត់មានធัวតែវាឆ្លងមកកោខ្លាចខ្លោចខ្ញុំភើបល័យទៅណាបងមកថោវិលបពុទ្ធកៈបាទអាន67នេះលោកគ្រូណាតើតាបរៀនបានហើយចាំកាអុយចាំរៀននេះយូរចាំប៉ុណ្ណឹងតែយូរដែរគ្នានៅរោហ្វាមអត់ឃើញ
បានគ្រូចង់លេងបរៀនដែរហើយឃើញស្ងាត់ខ្ញុំដេសិនឡាយតែអ៊ីតឡាយនៅសៀស្គ្រីនតនសែផងលោកគ្រូឃើញណាឃើញលោកគ្រូខ្ញុឃើញឡំាយព្យូទ័រលោកគ្រូកំពុងតែបើកតែមិនទាន់ដល់សៀវភៅហ្នឹងសៀវភៅនេះអត់ដូចសៀវភៅដែលអ្នករៀននៅស្រុកខ្មែរណាតែសារសៀវភៅនេះខ្ញុំរៀបរៀងមកដើម្បីបំណងខ្ញុំចូលទៅរៀននៅកច្ឆាយណាជាសៀវភៅគ្រឹះទៅរៀនគម្ពីរធំសៀវភៅដែលខ្ញុំរៀបរៀងខ្លួនឯងពីច្រើនខ្ញុំអត់សូវប្រើសៀវភៅនេះអូខេបានគប្រះនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សាអូខេមេរៀនទី1អក្ខរវិធីខ្ញុំឃើញហ្នឹងឃើញលោកគ្រូឃើឃើញញលោកគ្រូឃអើក្ញខរវិឃើញធហើយលោកគ្រូឃើញហើយពាក្យវិធីហ្នឹងខ្មែរវិធីឬវិធីណាវិធីហ្នឹងប្រែថាចាត់ចែងរៀបចំវិធីហ្នឹងស្មើភាសាបាលីហៅម្យ៉ាងទៀតថាវិធានៈនៅក្នុងសៀវភៅលោកគ្រូសេងហ្នឹងលោកដាក់ថាអក្ខរវិធានអញ្ចឹងណាវិធីសន្និបាតឈ្មោះអក្ខរៈចំណងជើងវិធីសន្និបាតឈ្មោះអក្ខរៈខ្ញុំរៀននេះដាក់លេខនេះមុនហើយបន្ទាប់មកលេខនេះលេខនេះក្រោមលេខនេះចេះតែខ្ញុំបិទញូតខ្ញុំថ្លង់ដល់វណ្ណៈគឺជាស្នាមគំនូសក្នុងភាសាបាលីឬភាសាមគ្គធមាន41តួលោកហៅថាអក្ខរៈឬអក្សរព្រោះជាស្នាមគំនូសមិនចេះអស់និងមិនចេះវិនិច្ឆ័យដោយមានវគ្គថាណក្ខរន្តិអក្ខរាវណ្ណៈគឺស្នាមគំនូសដែលមិនចេះអស់ឬក៏មិនចេះអស់ឈ្មោះថាអក្ខរៈញោមមកស្គាល់ពាក្យយើងជាប់ឮថាអក្សរឬអក្ខរៈយើងប្រើពាក្យហ្នឹងខ្ចីពីភាសាបាលីមកប្រើដែលអង់គ្លេសហៅ alphabet មិនចឹងទេញោមហើយ alphabet ហ្នឹងវាជាអីគេវាជាស្នាមគំនូសដែលយើងគូសសពថ្ងៃនេះយើងមិនយល់ថាអញ្ចឹងតោះញោមហើយហេតុអីបានយើងហៅថារបស់ហ្នឹងជាអក្ខរៈគេចង់ថាអវណ្ណៈដែលប្រែថាតាមពិតភាសាបាលីពាក្យថាវណ្ណៈនិងពាក្យថាអក្ខរៈហ្នឹងរបស់តែមួយអញ្ចឹងគេហៅអនុសិនដើម្បីគេសន្មតឈ្មោះនេះយល់នៅវណ្ណៈនិងអក្សរនោះតែមួយទេពាក្យនេះវេវចនៈនឹងគ្នាណា
អញ្ចឹងពាក្យវណ្ណៈគឺជាស្នាមកនុក្នុងភាសាបាលីឬភាសាមគ្គមាន41ទួលលោកហៅថាអក្សរៈឬអក្សរព្រោះជាស្នាមកនុមិនចេះអស់និងមិនចេះវិនាសអញ្ចឹងអ្នកប្រាជ្ញទាំងឡាយគេសន្មតឈ្មោះថារបស់នឹងវាអត់ចេះអស់ទេសន្មតទេណាអញ្ចឹងគេហៅថាអក្សរៈហើយរបស់នឹងអត់ចេះវិនាសទេគេហៅថាអក្សរៈវាមកពីណក្ខរ័ណអ្នកខេអ្នកករន្តីតេអក្ខរាស្នាមគំនូសដែលមិនចេះអស់អក្ខរអ្នកករន្តីហ្នឹងគឺប្រែថាមិនចេះអស់កន្លែងហ្នឹងវាមកពីខេធាតវិញអញ្ចឹងដល់ពេលរបស់ដែលវិនាសគេហៅករន្តីវិនាសន្តិខរៈខរៈវាមកពាក្យខរៈខរៈប្រែថាវិនាសដល់អ្នកខរៈអ្នកករាហ្នឹងវាតែជាមិនវិនាសយល់ទេយំចឹងហើយបាននិព្វានហ្នឹងក៏ឈ្មោះថាអក្ខរៈដែរពាក្យនិព្វានមួយម៉ាត់ហ្នឹងយើងឃើញក្នុងពុទ្ធិកាកន្លែងខ្លះប្រែថានិព្វានអក្ខរៈហ្នឹងប្រែថារបស់ដែលមិនចេះវិនេះយល់ហើយយំតែអានេះខ្ញុំបកបរិបទផ្សេងគ្នាពាក្យនេះប្រើនៅក្នុងភាសាវេយ្យាករណ៍អញ្ចឹងគេសន្មតថាស្នាមគំនូសដែលមិនចេះអស់មិនចេះវិនេះហ្នឹងគេហៅថាអក្ខរៈអញ្ចឹងបើខ្ញុំរៀនបែបដំបូងថ្មីថ្មីខ្ញុំមិនទាំងនឹងឲ្យចាំសូត្ររត់មាត់តិចទៅថាទាំងអស់គ្នាតែឥឡូវខ្ញុំធីតាថាមុនគេមកចង់រៀនបាលីខ្លាំងណាស់ដោយសារតែញោមហ្នឹងបានធ្វើឲ្យខ្ញុំបានបរៀនខ្ញុំឈប់បរៀនបាលីយូរហើយវិធីសន្មតឈ្មោះអក្ខរៈហ្នឹងអក្សរខ្មែរហើយហ្នឹងតិចអានបាលីវណ្ណៈគឺជាស្នាមគំនូសនៅក្នុងភាសាបាលីឬភាសាមគ្គធៈមាន41តួលោកហៅអក្ខរៈឬអក្សរព្រោះជាស្នាមគំនូសមិនចេះអស់មិនចេះវិនាសដូចមានបកវិថាកហៈវិកហៈបកថាថាវកហៈថាអ្នកខអរន្តិរអន្ីតតិេទេអក្ខរអៈក្ខរាវណ្ណៈគឺជាស្នាមគំនូសដែលមិនចេះអស់ឈ្មោះថាអក្ខរៈខអរន្តិវិសណៈសន្តិវិនាសន្តិវិនាសន្តវិិណតៈេណាវិណៈសន្តិទេខរាណៈខរាអក្ខរាវណ្ណៈគឺជាស្នាមគំនូសដែលមិនចេះវិនាសឈ្មោះថាអក្ខរៈឥឡូវខ្ញុំប្រាប់វិធីសូត្រឲ្យឆាប់ចាំគឺសូត្រចេះវណ្ណៈវិធីសន្មតឈ្មោះនេះចំណងជើងនេះអក្ខរវិធីណាសន្មតឈ្មោះអក្ខរៈអូខេវណ្ណៈគឺជាស្នាមគំនូសក្នុងភាសាបាលីឬភាសាមគ្គធាងមាន41តួលោកហៅថាអក្ខរៈឬអក្សរព្រោះជាស្នាមគំនូសមិនចេះអង្គនិងមិនចេះវិនាសដោយមានវចនថាថាអ្នកការន្តីតេអក្ខរាវណ្ណៈគឺស្នាមគំនូសដែលមិនចេះអង្គឈ្មោះថាអក្ខរាការន្តិវិនាសន្តីតេខារាអ្នកការអក្ខរាវណ្ណៈគឺស្នាមគំនូសដែលមិនចេះវិនាសឈ្មោះថាអក្ខរៈញុំសូត្រចឹងចាំសូត្រតែពីរពីរដងគ្រូខ្ញុំសុំសសូត្រមានគ្រូបានចឹងបាទគ្រូអក្ខរៈវិធីសន្មតអក្ខរៈវណ្ណៈគឺជាស្នាមគំនូសក្នុងភាសាបាលីឬថាស្នាមឬភាសាមគ្គធៈមានតែ11តួលោកហៅថាអក្ខរៈឬអក្ខឬអក្ខរៈឬអឬអក្សរព្រោះវាស្នាមគំនូសមិនចេះអង្គនិងមិនចេះវិនាសដូចមានវិក្កយថាអ្នកការន្តិតេអក្ខរាវណ្ណៈគឺស្នាមគំនូសដែលមិនចេះអស់ឈ្មោះថាអក្ខរាខរន្តិ
វិសវិណសន្តិតៈអខខរាអ្នកខរាអខរាវណ្ណៈគឺស្នាមកំនោះដែរមិនចេះវិនិច្ឆ័យឈ្មោះថាអខរៈអពុនគ្រូខ្ញុំសូមសូត្រមួយលោកគ្រូជួយជួយវណ្ណៈគឺជាស្នាមវិធីសន្និមត់ឈ្មោះអក្សរៈវណ្ណៈគឺជាស្នាមគមនោះក្នុងភាសាបាលីឬភាសាមគ្គធៈមាន41តួលោកហៅថាអក្សរៈឬអក្សរៈព្រោះជាស្នាមគំនូសមិនចេះអនិងមិនចេះវិនាសដោយមានវកហថាអ្នកខរតីតេអខរាវណ្ណៈគឺស្នាមគំនូសមិនចេះអឈ្មោះថាអខរៈអ្នករន្តេវិអ្នករសន្តីតេខរាអ្នកខរាអខរាវណ្ណៈគឺស្នាមគំនូសដែលមិនចេះវិនាសឈ្មោះថាអខរៈខ្ញុំសូមសួរលោកគ្រូជួយជួយចង់សោតជួយចុះចា៎អក្ខរៈវិធីសន្មតឈ្មោះអក្ខរៈវណ្ណៈគឺស្នាមគំនូសក្នុងភាសាបាលីឬភាសាមគ្គធៈមាន41តួលោកហៅថាអក្ខរៈឬអក្សរព្រោះជាស្នាមគំនូសមិនចេះអស់និងមិនចេះវិនិច្ឆ័យដោយមានវកថាអ្នកខរន្តីតេអខរាវណ្ណៈគឺស្នាមគំនូសដែលមិនចេះអស់ព្រោះថាអខរាខរន្តេវិញ្ញាសន្តីតេខរាអ្នកខរាអខរាវណ្ណៈគឺស្នាមគំនូសដែលមិនចេះវិញ្ញាសន្តីតេអខរាចាអរគុណលោកគ្រូគេហើយអត់ឃើញអ្នកបើកនេះអត់ឃើញមានបើកមុខឲ្យឃើញលោកគ្រូខ្ញុំសុំមួយលោកគ្រូបានរៀនបលាយបានមកយើងបើកមកហើយតាលោកគ្រូលោកគ្រូសុំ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 អក្ខរវិធីវិធីសន្និមត់ឈ្មោះអក្ខរវណ្ណៈវណ្ណៈគឺជាស្នាមគំនូសក្នុងភាសាបាលីឬភាសាមគ្គធៈមាន41តួលោកហៅថាអក្ខរឬអក្សរព្រោះជាស្នាមគំនូសមិនចេះអស់មិនចេះវិនាសដូចមានវកថាអ្នកខារន្តីតេអក្ខរាគឺស្នាមគំនូសដែលមិនចេះអស់ឈ្មោះថាអក្ខរៈអ្នកខរន្តីតេវិនិសវិនិសសន្តិខរាអ្នកខរាអក្ខរាវណ្ណៈគឺស្នាមគំនូសដែលមិនចេះវិនិសឈ្មោះថាអក្ខរៈត្រូវអរគុណច្រើនអ្នករៀនអ្នកប្រៀបម្លៃភាសានៅក្នុងថ្នាក់អភិធម្មមិនដែរឡាចាលោកគ្រូចាលោកគ្រូភាសាច្រើនគឺមកពីថ្នាក់ហ្នឹងមកពីថ្នាក់ផ្សេងតិចទេលោកគ្រូរត់មកតាមលោកគ្រូហើយលោកគ្រូតាតាហ្នឹងហើយលោកគ្រូលោកគ្រូខ្ញុំសូមអានអូកុំអានសូត្រសូត្រចាសូត្រអក្ខរវិធីវិធីសន្និមត់ឈ្មោះអក្ខរវណ្ណៈគឺស្នាមគំនូសក្នុងភាសាបាលីឬភាសាមគ្គធៈមាន41តួលោកហៅថាអក្ខរឬអក្សរព្រោះជាស្នាមគំនូសមិនចេះអស់និងមិនចេះវិនាសដូចមានវកហថាណៈអ្នកខរន្តីតេអខារាវណ្ណៈគឺស្នាមគំនូសដែលមិនចេះអស់ឈ្មោះថាអខរៈខរន្តេវិណាសន្តខរន្តេវិណាសវិណាសន្តីតេខរាអ្នកខរាអខារាវណ្ណៈគឺស្នាមគំនូសដែលមិនចេះវិនាសឈ្មោះថាអខរៈអរគុណលោកគ្រូអានបាលីតតតប
ូមអ្នកបន្ទាប់ចិនណាខ្ញុំកំនេះបងអើជើញវិធីសន្និមត់ឈ្មោះអក្សរវណ្ណៈគឺជាស្នាមកំនោះក្នុងភាសាបាលីឬភាសាមេកាធៈមាន41តួលោកហៅថាអក្សរឬអក្សរព្រោះជាស្នាមកំនោះមិនចេះអស់និងមិនចេះវិនាសដូចមានបកហថាអ្នកខនអ្នកខរនតិតិអក្ខរាវណ្ណៈគឺជាស្នាមកំនោះដែរមិនចេះអស់ឈ្មោះថាអក្ខរៈអខរនតិវិនាសន្តិតិខរាអ្នកខរាអក្ខរាវណ្ណៈគឺស្នាមកំនោះដែរមិនចេះវិនាសឈ្មោះថាអក្ខរៈអរគុណបងចាអរគុណអ្នកបន្ទាប់ខ្ញុំសូមអានបងសូតសូតអូនខ្ញុំសូមសូតចាវិធីសន្និមត់ឈ្មោះអក្ខរៈវណ្ណៈគឺជាស្នាមគំនូសក្នុងភាសាបាលីឬភាសាមគ្គធៈមាន41តួលោកហៅថាអក្ខរៈឬអក្ខរៈព្រោះជាស្នាមគំនូសមិនចេះឬអក្សរឬអក្សរព្រោះជាស្នាមគំនូសមិនចេះអស់មិនចេះវិនាសដូចមានវកហថាអ្នកអ្នកខរន្តិតិអក្ខរាវណ្ណៈគឺស្នាមគំនូសដែលមិនចេះអស់ឈ្មោះថាអក្ខរអក្ខរៈខរន្តិវិសេវិវិណាសន្តិតិត្រូវណាសន្តិតិខរាអ្នកខរាអក្ខអក្ខរាវណ្ណៈគឺស្នាមគំនូសដែលមិនចេះវិនាសឈ្មោះថាអក្ខរៈខ្ញុំសូមម្ដងអរគុណបងចា៎វិធីសន្និមត់ឈ្មោះអក្ខរៈវណ្ណៈគឺជាស្នាមគំនូសក្នុងភាសាបាលីឬភាសាអ្នកណាសិស្សខ្ញុំបន្តបងបកបងបន្តមិញដោយសារមានសិលេងពីរអរចា៎វិធីសន្និមត់ឈ្មោះអក្ខរៈវណ្ណៈគឺជាស្នាមគំនូសភាសាបាលីឬភាសាមគ្គធៈមាន41តួលោកហៅថាអក្ខរៈឬអក្សរព្រោះជាស្នាមគំនូសមិនចេះអមិនចេះវិនាសដូចជាដូចមានបកហថាអ្នកខរន្តិតិអក្ខរាវណ្ណៈគឺជាស្នាមគំនូសដែលមិនចេះអស់ឈ្មោះថាអក្ខរៈខរនិវិណាសំតិតិខរាណខរាអក្ខរាវណ្ណៈគឺស្នាមគំនូសដែលមិនចេះវិនាសឈ្មោះថាអក្ខរៈអរគុណចាបងអរគុណកលែងពាក្យនោះគឺខរន្តិខរន្តិអានញឹកញាប់ទៅខរន្តិវិណាបងប្អូនបងប្អូនវិណាសន្តិវិណាសន្តិបងប្អូនវិណាសន្តិតិបាទចាចាអសាយើងអត់តមានសុភៅអញ្ចឹងពេលលោកគ្រូតលាក់អសនោះយើង screen shot ទៅបើសិនជាបងប្អូនណា print តន print ណាបង print តនទេយើងជួយកត់ទុកព្រោះយើងអត់តមានសុភៅហើយទាំង screen បានណាគេដែល share screen ណាបងមានន័យថាអញ្ចឹងទាំងថ្នាក់បាលីទាំង course របស់លោកគ្រូបានអាច share screen បានហើយអឺលោកគ្រូធ្វើម្នាក់ឯងនោះលោកគ្រូនឹងឲ្យអ្នក share screen ណាបងហើយនឹងវាត្រូវធ្វើការថែមបន្តិចបន្តិចទៀតអញ្ចឹងដោយបងធីតាលើកឡើងហ្នឹងគឺសុំជួយខ្លួនឯងសិននៅពេលដែលយើងអត់ទាន់មានសិភៅហ្នឹងណា
កុំចាឲ្យវាជាឧបសគ្គឥឡូវនឹងមានប្រព័ន្ធនឹង screen shot នៅលើទូរស័ព្ទនឹងគឺ too បាទ easy ពេកអញ្ចឹចងាកុំឲ្យអារឿងប៉ុណ្ណឹងទៅជាការលំបាកជួយខ្លួនឯងខ្លះណាបន្តិចទៅកុំឲ្យបានសិភៅនឹងតែសុំបន្តិចហើយបើសិភៅនឹងកំពុងរៀននឹងអត់បានវាជាឱកាសដែលយើងថ្នាក់រៀននឹងតែម្ដងបង្កើតបានសិភៅនឹងអញ្ចឹងគឺយើងលំអោនចិត្តថាអូអញចូលរួមជួយបង្កើតសិភៅនឹងតែនេះអញ្ចឹងទៅកុំតទៅគេតាអើញ៉ៃញ៉ៃពេកពុកពេកពុកសត្វលោកតាអញ្ចឹងគេឲ្យនេះគាត់គេប្រាប់ថាស្អីទៅដែលហៅថាអសរឬអក្សរហ្នឹងទេមែនទេអញ្ចឹងអសរនិងអក្សរហ្នឹងគឺដោយមានវកហឋានៈក្រន្តិឬក៏ក្រន្តិវិនិសន្តិក្រាណៈក្រាអក្សរានេះគឺជានិយមន័យដើមរបស់ពាក្យអក្សរដែលគេសន្មតមកក្នុងភាសាបាលីអញ្ចឹងអក្សរប្រភេទមានអក្សរពីរប្រភេទអក្សរនោះវាមាន2យ៉ាងយល់ទេទី1គេហៅស្រៈស័កគឺជាអក្សរដែលចេញដែលអាចបញ្ចេញសំឡេងដោយខ្លួនឯងបាននឹងជួយព្យញ្ញនៈឲ្យបញ្ចេញសំឡេងបានមាន8តួគឺអអាអ៊ីអ៊ីអ៊ូអ៊ូអេអោខ្ញុំភ្លេចប្រាប់ទៅថាអ្វីដែលយើងប្រាប់ថា41តួនេះណាគឺយើងកាន់តាមកពីកច្ឆាយណាយល់ទេដែលយើងយកមករៀនបាលីទូទាំងពិភពលោកថា41តួតាមប៉ិតបើតាមមុខលៀនមានថែម4ពីលើទៀតតើនេះអាថែមសំទោសថែម2អាស្រៈនេះវាមានស្រៈ8តួនេះវាមាន8 out ទៀតអញ្ចឹងតែតាមប៉ិតត្រង់មកវិញនៅតែ8ដែរទេប៉ុន្តែក៏លោកដាក់ស្រៈ8ស្រៈ out អញ្ចឹងមតិកពី2ផ្សេងគ្នាចានឹងចាំរៀននៅកាពីធំចាំយើងដឹងព្រោះយើងរៀនបែបអ្នកចេះស្រាវជ្រាវចាំយើងដឹងតែឥឡូវនេះគឺគេនិយមពេញពិភពលោកគេរៀនតែ41តួទេយល់ទេតន់ខ្ញុំនិយាយអត់ទេហើយគេកាន់កាន់គោលតាមធ្វើកាពីនេះកាពីមួយឈ្មោះកាចៃណាដែលខ្ញុំបរៀនឲ្យមុននោះពីចៃណានៅណានេះបាល់វិជ្ជាពេកនឹងកពីកច្ឆាយណៈហ្នឹងយកទៅបានយកទៅអ្នកចង់រៀនតាមកច្ឆាយណៈហ្នឹងមានកពីមានស្រ័យហើយកភៅហ្នឹងណាអាចមកយកបានតែយកទៅរៀនណាខ្ញុំយកទៅទុកចោលបូជាពួកខ្ញុំមានបើកកច្ឆាយណៈដំបងមួយទៀតថ្នាក់ដំបងជ្រើងថ្មីជ្រើងថ្នាក់បល័យសុទ្ធហ្នឹងនៅរាល់ថ្ងៃសៅរ៍អាទិត្យអញ្ចឹងអាចមើលបានអញ្ចឹងអក្សរគឺជាអក្សរដែលអាចបញ្ចេញសម្លេងខ្លួនឯងបាននឹងជួយព្យញ្ញនៈអោនឹងជួយអោព្យញ្ញនៈបញ្ចេញសម្លេងបានមាន8តួគឺ a i e u v o e a o ព្យញ្ញនៈគឺជាអក្សរដែលធ្វើឲ្យប្រកបធ្វើសេចក្តីឲ្យប្រកបមាន8តួមាន33តួគឺអគឺកខចញ្ញៈចខចញ្ញៈដថាចញ្ញៈតថាចញ្ញៈបបភយរលវសហលអង្គអូខេវាអត់ស្មើគ្នាបងថនបល័យអត់តន់ព្រីនចេញមកវាថាវាគូសអាស្អីស្អីនឹងមិនតន់ស្មើគ្នាទាំងអស់តាវត្តភ័ណ្ឌនោះធ្វើវាដូចតែរួចទៅហើយតែខ្ញុំព្រីនម្ដងយករៀនឲ្យគំពេញព្រីនបាទលោកអើអញ្ញាតសំសួរមួយនៅខាងលើខ្ញុំឃើញខារ៉ាន់តៃហើយខារ៉ាន់តៃពីរនឹងដូចគ្នាឬក៏ដោយសារ spelling ខុសឬក៏មិនទៅបែរនេះនោះអាអ៊ីតេនៅខាងលើវគ្គទី1លោកគុំ
ណាបាទណានោះនោះគាត់ឆ្ងល់រឿងមានគឺអានោះតាប្រដាលើនោះវាមានអីតិមួយទៀតនោះដឹងហើយបន្តែគាត់ថាគាត់ឆ្ងល់អត់ចឹងគាត់ឆ្ងល់អានឹងហើអយត់នឹងអាខាត់អរន្តិនៅខាងក្រោមនេះអូចារូបវាមើលតែឃើញខុសគ្នានេះអាលើមានអីតិអូអូខេអូខេមកពីពាក្យនេះវាមានពាក្យមួយទៀតនៅវាកាត់បត់មកបច្ចេកយើងអត់តដឹងណាហើយនឹងអ៊ីតេយ៉ាហេវាមកពាក្យដើមដល់គេតសន្ធិវាធ្វើឲ្យវា short cut វាទៅជាករណីតេហើយអ៊ីតេនឹងប្រែថាព្រោះហេតុដូច្នោះអញ្ចឹងមកគេប្រែបើគេប្រែមែនតើវណ្ណៈណារមែងវិនិច្ឆ័យវណ្ណៈនោះឯងព្រោះហេតុដូច្នោះវណ្ណៈនោះឈ្មោះថាអក្សរយល់ទេបើប្រែត្រូវទាំងអស់តាមរបៀបបាលីណាតែនេះយើងសរសេរបែបមនុស្សកូនក្មេងសិភៅនឹងឈ្មោះថាសិភៅកូនក្មេងពាលប្រវតកៈនឹងប្រែថាសិភៅបង្រៀនកូនក្មេងនេះពាលៈនឹងប្រែថាកូនក្មេងហើយណានឹងឈ្មោះសិភៅខ្ញុំណាតែមិនមានរត់មិនទេនឹងសល់អីគេខ្ញុំបាត់អាហ្វាល់កែរួចនឹងទៅនៅទៅណាពេលរកឃើញបាននេះមិញខ្ញុំឃើញនៅសល់យុគលៈពន្ទុនៅពីក្រោយអក្សរៈនៅសារៈនៅអីនោះដូចអានឹងដឹងហ្វាល់មិនមែនហ្វាល់ចាស់ទេហ្វាល់ថ្មីទេលោកគ្រូអខ្ញុំមានសៀវភៅដែលព្រីនពេលយកមកបណ្ឌិតអូបាទនេះអត់មានអាយុគលៈពន្ទុនៅនឹងសារៈនៅអីយើងជក់លុបយុគលៈពន្ទុចោលអស់ច្រើននេះនឹងតែលោកគ្រូកំពុងឲ្យបាននេះតែយុគលៈពន្ទុពេញនឹងទេយ៉ាងចានេះហ្វាល់ចាស់ខ្ញុំអត់ដឹងហងព្រោះខ្ញុំអត់មានហ្វាល់នឹងផងនេះលោកគ្រូមួយសិតអក្សរសំពេអសអក្សរមានយុគលៈពន្ទុហើយសារៈក៏មានយុគលៈពន្ទុតែមុនខ្ញុំកែអស់ហើយនៅនឹងសភៅមួយក្បាលដែលខ្ញុំមានព្រីនពេលយើងព្រីនរៀនអាថ្នាក់យុគនោះអត់មានយុគលៈពន្ទុលុបចោលអស់មិនស្អាតតែចឹងខ្ញុំសង្ស័យតែខ្ញុំរកហ្វាល់ពិនិត្យហ្វាល់ម្ដងទៀតខ្ញុំរកហ្វាល់មកទៀតយកហ្វាល់ទៅកែរួចទៅយកព្រីនបានណាចាំគិតក្រោយចាំយកពេលយើងត្រៀមសិនអូខេតោះចឹងអក្សរប្រភេទអក្សរវាមាន2ប្រភេទណាគឺមានស្រៈផងព្យញ្ជនៈផងយល់ទេហើយស្រៈនៅក្នុងភាសាបាលីវាមាន8តួទេគឺអាអាអ៊ីអ៊ីអ៊ូអ៊ូអេអោដល់ព្យញ្ជនៈគឺជាអសដែលធ្វើឲ្យសេចក្តីនេះវាប្រកបដែរគេហៅថាព្យញ្ជនៈមាន33តួគឺកខកខញរហូតមកដល់អង្គនេះហើយប្រពន្ធលបងអីគ្រូសាលបងអាននេះមកសូត្រមកសូត្ររបៀបសូត្រនេះសូត្រសិននេះអត់មានអីទេអក្សរ2ប្រភេទសរៈសរៈស្រៈគឺអក្សរដែលបានបញ្ចេញសំឡេងដោយខ្លួនឯងបាននឹងជួយឲ្យព្យញ្ជនៈបញ្ចេញសំឡេងបានមាន8គឺអអាអ៊ីអ៊ីអ៊ូអ៊ូអេអោព្យញ្ជនៈគឺអក្សរដែលធ្វើឲ្យសេចក្តីប្រកាសមាន33តួគឺកខកខញចឆចចញដថដថណតថតថណបផបពមយរលវសហឡអង្គអានតាមសំឡេងខ្មែរយើងណាបើមែនតើអានតាមសំឡេងបរទេសគេអានចឹងទេកខកកកចឆចឆញដថដថណតថដដអាតតនសដទាំងអស់ដកដកហើយបើសេជាអង់គ្លេសអាតូនសេសឌីតំណាងដល់សឌីហើយអាធូនតំណាង DH ចឹងដកដណបបបបមយរលវសហឡ
ăn hay là ăn ăn hay dương công riêng hỡi dương công bậc căn thà sâu che trời sâu trời trời sầm lấy bò trời trời sầm lấy mai không được ấy công bậc căn chốt bậc căn ở nhà nào đang trời mình đem mình đi đời xa ấy kì đời xa mình đem vô vì sao mà lấy nữa vì đôi chỉ riêng ông lấy tam đem riêng là sọc mái tông không ai chứ vì tay chân ở tới nè chân bộ kia một cái ở đưa thà sầm lấy an chân chết cho không chết công bậc căn mới kì tạo chân tầng của dương riêng ấy đầm bay một non thống cứ đầm bay mưa là so rút thấy vô là tình ấy thì màu vị ấy miền này thì mệt và nàng bà nè vừa một cái như một cái ở cả đây tại sao ông nam nang một cái lại nó cứ ăn đi luôn máu nó lừa cho họ đôi thấy vừa ăn miền lấy à so à tô thô nó ở miền kiến không hiện đại tô thô thế tiện thiện hiểu chưa đó thấy vừa miền là miền thò thò đây thò đó dưới đấy à phạ phạ à bố thay phạ đa thế anh em lên phòng này hay là phu miết tại ngoài đại có khi đặt mà phu miết à cái này xã nó anh tạ có khi tại anh đấy trong mà ha thế chỉ làm tháo từ số tam phu miết bản trời số tam thay bản trời đấy anh không có cái gì cái trời tại anh đấy vì là cái chọn trời tới bỏ thì mà cô chỉ riêng như riêng lưu ca xong là mất chứ chẳng bởi sâu tam mát của sâu tới sâu tam bỏ tê của sâu tới cũng càng ấy rồi lạc ná dỗ nâng tới tại ơi tại đang ở tại đây là cái gì được ấy trong bị đáp bạc can đây này đọc bê nhóm riêng dô mê tên tới nhóm lên bạc can này lên dô đọc bê dương dô tới lên ồ cả bạc can đây tôi bạc can nhóm phì tích tụi tụi càng ếp xê ồ cho ồ hay đó nè xa thơ tại vì nhu phi điện thoại vô lại bắt chụp quá có gu lên và càng tiền rất là bài chặt chuôn đuôi nhu phi bình tiền nhớ là mấy cái nhưng mà mua phá xe nhưng bài chứ không phá thế không hay lục hủ nè nhóm khơi nha lục hủ đã phá ní tập bì rồi học sập tình bó năng phá trong cái đây lục hủ cái hơi nơi nhóm phim ní bây rồi chặt xâm buồn mình pha trời cái pha lên là cục của bông hoa bạc nữa luôn cùng à đây đang pha trong cái miên này à tê nhau mặt miên pha tê tay miên sập hơi mà cả ba bên nó print vô mà mới nâng xong nâng sập hơi nâng bây rồi chặt sập bị tổn po tay đọc bị pha nhau mặt miên tê pha nơi lục cùng tổn ta ok ok ở đây dạ còn một ngày chưa tại mình đưa được cái này này phải không nên dạ thằng nào cũng miên toàn miên đây không nên tê skin sọt sẵn đó nè vuông châu điên đây mình lưu mọt châu lên là cùng dạ là cùng thì mình tên là thế cũng không bằng lui nữa luyện cả mình tập bè là cùng vâng anh nhắc dây dây này chị bằng lui nó dây dây thì còn to dây dây ở mình được bằng hay mà nhầm tập bè từng ai là cùng phần năng chanh lui mà mình thích nhầm chanh thì nó dây dây thằng ở lắm thế bạn bọn này à cả rạp đi bệnh nào mà thuê tàn ưu này được được cơ công là ưu bệnh nhầm riêng là che chăm nhầm bằng độc tạm có miên lùi tại có ăn miên tu ạ lùi phẹ cả lá cái chanh sinh màu ấy còn cái nền tích nó cứ chanh màu phía mà nhưng thì đa kì
Nên nhưng mà chế bang ấy, nhưng mà con nơi con can từng ăn pro nhưng mà chế bang ở chế vậy tới ở chế chai rồi ta mà xây cái năng ấy ở chế bò thon đến chừng có ăn tôm đục thì cho lưỡi đau kia đặt cơ ma của ba này mà tôi đâu ở nhà sẽ thay qua cho mỗi con nhầm nhầm bằng lôi tôi đâu mạch băng lôi của ba này bình dân cái ta đã không có cái chút con phật sông của ba tục phần này long cho và mê năng đi của con sông sông ta bọn mà ok ta អក្សរពីរប្រភេទឥឡូវអ្នកតន្ត្រីសូត្រមកអ្នកតន្ត្រីមានអង្គសូត្រមកអូខេអរគុណមុនអ่ะណាតមុនទៅខ្ញុំសុំមុនលោកប្រិយរតមកអក្សរអក្សរពីរប្រភេទសរៈស្រៈសរៈស្រៈគឺអក្សរដែលអាចបញ្ចេញសំឡេងបានដោយខ្លួនឯងគឺជាអក្សរដែលអាចបញ្ចេញសំឡេងដោយខ្លួនឯងបាននឹងជួយឲ្យជួនជនអ្នកបញ្ចេញសំឡេងបានមាន5 7តួអអអិអ៊ីអ៊ូអ៊ូអេអោជួនជនអ្នកគឺជាអក្សរដែលធ្វើឲ្យសេចក្តីប្រកបមាន3ប្រកបមាន33តួគឺកខកេខេងៈចៈឆៈចេឆេញៈដថដេដេធៈណតថតេធៈអ្នកបថពភៈមយរៈលវៈសហលអង្គអក្សរមាន2ប្រភេទសរៈស្រៈគឺជាអក្សរដែលអាចបញ្ចេញសំឡេងបានដោយខ្លួនឯងបាននឹងជួយឲ្យជួនជនអ្នកបញ្ចេញសំឡេងបានមាន5 3តួគឺអអាអ៊ីអ៊ូអអាអ៊ីអ៊ូอีสันนี่อีអអាអ៊ីអ៊ីអ៊ូអ៊ូអេអោជួនជនអ្នកគឺអក្សរដែលធ្វើឲ្យតាមមកតតិចអានឡងអានលឺរហូតហងជួនជនអ្នកគឺជាអក្សរដែលធ្វើឲ្យសេចក្តីប្រកាសមាន33តួគឺកខកៈខៈងៈចៈឆៈចៈឆៈញៈដៈថៈដៈធៈណៈតថៈតធៈណៈបៈថៈពភៈមៈយៈរៈលៈវៈយៈរៈលៈវៈសហលអង្គអូខេយើងឌីកណាអរឡៃណាជប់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 ឥឡូវខ្ញុំបញ្យល់បន្តិចណាមានន័យថាមុនដំបូងយើងអត់ទាន់ដឹងថាស្អីគេទេហើយថាអក្សរៈគេក៏ប្រាប់ថាអក្សរៈហ្នឹងគឺជាស្នាមកំនុះម្យ៉ាងដែលភាសាបាលីហៅថាវណ្ណៈហើយស្នាមកំនុះហ្នឹងអត់ចេះអស់ឬក៏អត់ចេះរឹងទេខ្មែរយើងហៅអត់ចេះអស់និងអត់ចេះរឹងហើយយើងលោកមានអត្ថមួយទៀតអញ្ចឹងតែកន្លែងនេះគឺយើងប្រែថាខរៈនេះប្រែថាវិនាសមិនប្រែថារឹងទេអញ្ចឹងมันចេះអស់มันចេះវិនាសទេអញ្ចឹងរបស់ដែលมันចេះអស់มันចេះវិនាសនោះឯងគេសន្និមត់ថាជាអក្សរៈឬក៏ហៅថាអក្សរហើយរបស់នោះឯងគឺជាស្នាមកំនុះទេចង់គូពេលណាក៏បានដែរយល់ទេហើយគូចេញជាម៉ូតនោះបាន41តួទម្រង់វាចេញមកបាន41តួហើយម៉ូតនោះមិនត្រូវបានគេគូជារឿងសំខាន់ទេតែរឿងសំខាន់សម្លេងដែលចេញឡើងនេះគឺជារឿងសំខាន់អញ្ចឹងហើយបានម៉ូតជាខ្មែរគេទៅតែ form នេះទម្រង់អញ្ចឹងដល់អង់គ្លេសគេអត់ save ទម្រង់នេះទេគេ save ទីទម្រង់ជាតួអីគេអហ្នឹងគេ save A អញ្ចឹងហើយភូមិគេ save ទម្រង់ផ្សេងទៅទៀតទៅអញ្ចឹងចង់បញ្ជាក់ប្រាប់ថាតាមពិតទៅពាក្យនោះឯងគឺសំដៅទៅលើនេះនេះអហើយដល់អគេមានស្អីពីលើមកអហើយអ៊ីចឹងដែរអ៊ីគឺតួអ
អញ្ចឹងយើងកុំសង្កល់ដល់ទតិវាឥឡូវហើយថាកុំសង្កល់ថាដែលគេនិយាយថាស្នាមគំនូសនឹងសំដៅលើស្នាមគំនូសមែនតើយល់ទេគ្រាន់តែគេនិយាយថាស្នាមគំនូសតំណាងឲ្យសំឡេងទេយល់ទេអញ្ចឹងភាសាបាលីក្ដីភាសាសំស្ក្រឹតក្ដីគ្មានតួអក្សរជារបស់រូបសញ្ញានិមិត្តសញ្ញាជារបស់ខ្លួនពិតកាទេគ្រាន់តែជាសំឡេងដែលប្រទេសមួយមួយយកទៅប្រើឲ្យកត់ត្រាសរសេរជាតាមអក្ខរៈរបស់ខ្លួនដែលមានយល់ទេអញ្ចឹងហើយបានគេថាភាសាបាលីក្ដីភាសាសំស្ក្រឹតក្ដីអត់មានតួអក្សរទេយល់ទេខ្ញុំដែលតួអក្សរខ្ញុំសរសេរនោះគឺតួខ្មែរទៅនោះតែអានសំឡេងថាអាអាយល់ទេខ្មែរអត់អានសំឡេងនឹងទេអអាអេអេយល់ខ្ញុំយល់ខ្ញុំនិយាយអត់ទេយល់លោកគ្រូយើងយល់លោកគ្រូយល់យល់លោកគ្រូបាទយល់លោកគ្រូយល់លោកគ្រូយល់អញ្ចឹងនៅអានេះយើងមិនចាំរត់មាត់ក៏អត់អីដែរតែបើសិនជាអ្នករៀនគេចាំរត់មាត់ណាគឺសំអក្ខរៈហ្នឹងវាមានជា2ទាំងអស់វាមាន40 41តួ41តួគេបែងចែកមានស្រៈ8តួបងនៅជួយជាអ្នកប្រហែល33តួយល់អត់ទេញោមយល់ចាយល់តិចទៀតស្អែកខ្ញុំដាក់តារាងរតារាងឲ្យជាមានជាអង់គ្លេសឲ្យញោមមើលឲ្យស្គាល់ណាអញ្ចឹងញោមកុំច្រឡំរងថ្ងៃនេះឃើញជាសរសេរអក្សរសំស្ក្រឹតអីហ្នឹងបែលោកគ្រូបិទសំឡេងបាត់ហើយលឺញោមតែញោមឃើញលោកគ្រូសំទោសខ្ញុំច្រឡំដៃឯងមានអ្នកអានមីញូតមួយខ្ញុំមីញូតទៅចំលោកគ្រូអញ្ចឹងអសរដែលញោមឃើញគេសេកវេងវាងវាងជាអសរឥណ្ឌាហ្នឹងគេសំស្ក្រឹតហ្នឹងមិនមែនជាអសរសំស្ក្រឹតទេណាញោមណាគឺអសរទេវនគរីដែលគេយកមកផ្សាយដូចអសរឡាតាំងហ្នឹងអញ្ចឹងញោមទូអសរវាអត់មានទេមានតែសំឡេងយល់ទេចឹងហើយបាននៅក្នុងការសិក្សាគម្ពីរវេយ្យាករណ៍គេហៅថាសិក្សាពីរឿងសំឡេងវាករណៈនេះប្រែថាវិធីពោលចាលោកគ្រូមានតែសំឡេងចឹងហើយចុះថាបើយើងចម្លងមកបានទៅលោកគ្រូចុះបើមានតែសំឡេងចឹងថាបើយើងចម្លងយើងមកជនជាតិថៃឮសំឡេងហ្នឹងចម្លងដោយអក្ខរៈគេទៅជនជាតិភូមាឮសំឡេងហ្នឹងចម្លងដោយអក្ខរៈគេទៅចុះសំឡេងហ្នឹងមកពីណាទៅសំឡេងដើមមើលពីណាមើលពីណាអ្នកសួរឈ្មោះអីសូមមើលមុខអ្នកសួរតិចមុខមនីនួនមនីមកខាងណាក្មួយរបស់បងខុនណៃអូឆ្ងល់កើតអូខេសំឡេងមកពីសមុទ្រឋានទីញោមណាដាក់ញោមឲ្យតន់សំឡេងទី1មកពីចិត្តញោមចង់និយាយញោមនិយាយមិញញោមឮសំឡេងញោមហ្នឹងឮលឿនយចិត្តសំឡេងនេះកើតព្រោះចិត្តនេះសំឡេងនេះមិញចាកើតព្រោះចិត្តញោមដែលសួរមិញឈ្មោះខ្ញុំឈ្មោះមនីលួនមនីមិញខ្ញុំសួរថាសំឡេងកើតមកពីណាទៅមែនទេចាលោកគ្រូសំឡេងកើតមកពីកត់តាមសំឡេងអូខេមួយទៀតសំឡេងកើតព្រោះឧតុខ្ញុំដឹងកើតព្រោះឧតុនោះស្អីគេឧតុឧតុហ្នឹងក្តៅវិជ្ជាអេ
đôi chi sầm lê nhu câu cua ấy chị đám nó cái hai cặp lụ tọc giờ nó nhổ sầm lê sau bỏ chị đám nó cặp lụ tọc chắc là quay thì dương màu riêng về phò bà lấy ní dương màu riêng riêng sầm lê tay mình mới riêng sầm lê cá ông pi ụ tọc tê riêng ông pi sầm lê cá pro chắc trong đăng thành nhung pol chắc cụ thon nhung dây tha kia mang cái cha mi ai cút school cụ thon chẳng cho à, ai như sẽ kia quay mình đây thắm mắt chặt còn cho ở dương đăng thắm mắt chặt còn dễ bị ai nữa ban đi vào thằng ai nữa còn nào nhom cô tự phu chỉ preposition bài là căn school bài là sala dương mà đi đưa bài nhắc đại kí nó như sao là mất tông pi mình đi đam cặp sao là mất sầm lấy đi cái chuôn máu nâng hai sầm qua lừa được bỏ đại chiến áp hạ bài nhạc hiểu đấy không chân cụ thể hoa nhung hai computer sầm lấy là computer sẽ kế nhưng mà sang xa mở cái máu ở bao nông tác được nhỉ chân màu riêng bây giờ co lấy đi có đôi khi ra kia dương lên màu riêng rương sầm lấy cặp rúa chặt mình riêng rương sầm lấy cặp rúa ủ tậu lai sầm lấy cặp pi sầm một hàn pi nhóm nát toàn đó nhóm cha chi diêm toàn là khổ trong nhà sập chi diêm toàn thế này ơi cái sạt lộ ở ngon lăng mày tên sạp toàn ngọc nè các con sao thấy ba là cụ toàn bong con thiệt toàn á toàn là cụ thọp sạp gran dong đài chương mình ai toàn chương chúng ca này class từ sạp tam mặt dong chương còn ai vậy thà toàn là biệt đôi ta tầm ban mà đong chẳng có lực rùm chẳng ở thời ca đập rười rười ok ok bọn là đây toàn đấy về để mọi anh trên bây giờ có phía xa ông lê cái đây phía xa na cái đấy cứ vì bây giờ có nó phải là vị thị dày dạ chẳng bạn là ông lê vì grammar vì mình vì mình part of speech đấy ok tập về vị thị dày những dày tân á đặt tân á ở cái vô tới tân á ở cái vô này thằng mày đi khi đặt sao lấy nếu biết để dương riêng bây giờ có được hai riêng được sầm lấy chứ mà biết thằng bây giờ có thì sao lấy cái prà biết chạy cái tên nhang tiết hai thằng sạch tiệt à bây giờ cả nó prà vị thi pool vị thi pool lấy cái vị thi pool nó sạch tiệt để rồi sao vị thi mình chạy lấy nhỉ hay thằng bây mình nói cái mình nói thóp cứ mẹ thằng bây cái đăng lên em sẽ cái vị đăng pi mình nói không chặt dương tê vô đấy vô chờ chẳng kỳ sắc xa bị sầm lấy đại cát rúa chất cái hai màu riêng với giờ co toàn từ một tiện ở màu này chẳng ngày nắng dương thử tành ti ti chẳng sao nữa nè dùng chạm tới thả à cả rạ không kỳ xa và lấy miếng xài sầm mỗi tua tam cặp pi cái trái nè đập về nhung khai trên nè prai sao chưa cặp pi cho anh tiếp nấu anh em mẹ sao mùi xài sầm mùi tua thế xài sầm bảy tua ta có miền ta ta sai sang bay tua nó sai sang mùi tua ta ta sau đó mình còn lúc đã ép out mùi tiền nè đã miền sạ ép trên mùi tiền à e nó lúc thang sạ ép mùi tiền nè đã nè ép hay là out mùi tiền à sạ out nó lúc sang trên mùi tiền out
nhìn tại tại tòa đại bị lưới xe bạ xe nhỏ như phong dữ lắm sau đó mà quên thà ạ à, xó miền sai sợ mùi tú ạ à, xó nút chạy trên chỉ bị giáng chạy trên chỉ sạc trong bảy tú nông trên chỉ nát sạm sạp bấy tù hay sạc sạc chạy trên chỉ sạc lấy nên sạc về à vòng bảy tú đó cho mình nhôm là xe lư mình sẽ phí xong chui cùng cô nơi screen lục watch nè nhôm câu cái cục rương quá thập mẹ bây giờ tôi tôi phải cùng cật đó chắc mà phải cùng bày đó nhôm ơi nhôm xong công nhôm công câu lục rù ba là mấy nước sỏi này nghĩ nghĩ cà tu sạ sạ ra sạ cứ chỉ sạ bằng chân sầm lấy clay miền bay tú cứ a i u k a a i u k lấy hay đó sạ thì khác cứ chỉ sạ bằng chân sầm lấy với miền a i u e a khi bị quen gì cái này nhỉ quen quen lực khủng clay thì ra bà lấy hai cả sạ thì má đò quen thì ra bà lấy hai tí khác giờ đấy nhỉ cha ok lời bình an thiệt em mà prao cái bằng sạ phòng bày tủ quý nhân xung an lọc cơ xong chơi nhân xung an lọc cơ cơ xong là đạo nhật tì sạ phòng bày tủ sạ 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 rạ sạ គឺជាស្រៈបញ្ចេញសំឡេងដោយមានបីតួគឺអ៊ីអ៊ូស្រៈពីរខគឺជាស្រៈបញ្ចេញសំឡេងវែងមានប្រាំតួគឺអាអ៊ីអ៊ូអេអោអរគុណលោកគ្រូ xong ăn là đong lục rùm chà sạ miên pram bay tu sạ rẻ sạ cứ chia sạ bàn chân xâm lên clay miên bay tu cứ a i u sạ tì khẽ chia sạ bàn chân xâm lên về miên pram tu cứ a i u e a chà ọc con lục rùm nguyên sum an bằng tham dương cho mà cũng muốn chạy mà mắng phải là cha lục hủ chứ nã sợ nã sao cho mong bảy chạy màu đỏ à cũng liệt màu dạ ấy là một chi tiết an hùng an nghe được sâu lắm đấy khối nhóm sum sâu sạ phẩm bay tua sạ rẻ sạ cứ chỉ sạ bình chênh sầm lên lấy miền bay tua cứ a i i i u sạ tì khẹ cứ chỉ sạ bình chênh sầm lên với miền pram tua cứ a i i u u u e ao a con lục hồ sạ phẩm bay tua
ស្រៈរសៈគឺស្រៈបញ្ចេញសំឡេងខ្លីមាន3តួអអ៊ីអូស្រៈទីខគឺស្រៈបញ្ចេញសំឡេងវែងមាន5តួអអ៊ីអូអេអោលោកគ្រូបាទលោកគ្រូតែនិយាយទៅចេះចង់ចង់រៀនចេះដូចទឹកដែរតែញដែរអញ្ចឹងស្រៈមាន5 8តួស្រៈរាគឺជាស្រៈបញ្ចេញសំឡេងខ្លីមាន3តួគឺអអ៊ីអូស្រៈទីខគឺជាស្រៈបញ្ចេញសំឡេងវែងមាន5តួគឺអាយអូអេអោបាទអីចឹងមានញ៉ែនេះឃើញគ្នាយល់ទេនេះតែមកអីនេះប៉ណ្ណឹងសោះឥឡូវយកទៅមើលដដែលដដែលឲ្យស្ដាប់ខ្ញុំពន្យល់ប៉ណ្ណឹងទៅថ្ងៃដំបូងមិនឲ្យធ្ងន់ពេកមួយថ្ងៃស្អែកតទៀតខ្ញុំរកសភៅរកអីឃើញមកខ្ញុំ print ធ្វើឲ្យសប្ដាហ៍ក្រោយមុនរៀនចូលមកយកចាស់ខ្ញុំឲ្យគេធ្វើឲ្យអឺខ្ញុំដែរអត់មានខ្ញុំនិយាយលេងទេបងលួយបងកាក់អីហ្នឹងបើសិនជាអត់មានលទ្ធភាពទេចូលមករៀនទៅអីទេខ្ញុំមិននេះអីខ្ញុំវាឃើញវាភ្ញាក់ពេកបានខ្ញុំថាបងបងថតឯងបងលួយថាអភិធម្មរៀនច្រើនអីខ្ញុំអត់ភ្ញាក់ឯងដល់ពេលបល័យនឹងវាដូចធ្វើឯងហឹកខ្យាក់ដូចចង់ចេះបល័យមែនតែនអីចឹងដូចអត់ស្រីជឿក្នុងចិត្តខ្ញុំឃើញចូលឈ្មោះមកច្រើនតែឈ្មោះដល់ពេលមែនតែនទៅវាអត់បានរៀនមែនតែនដែលអភិធម្មចោះឡើង200ជាងអ្នកចេះចរចរចរទៅពេលមែនតែនតែរៀនប៉ុន្មានអ្នកណាហើយដូចគ្នាដល់បល័យច្រើនពេកវាចម្លែកដល់ពេលតប៉ុន្មានម៉ោងសោះឡើងដល់100ជាងអ្នកអូបល័យមែនស្រួលដូចអភិធម្មទេពិបាកដំបូងតែនៅពេលដែលយល់ហើយឆ្ងាញ់មើលអភិធម្មស៊ីផុយ141អ្នកលោកគ្រូឥឡូវចូលរៀនបាន69ចូលបានវគ្គកថាម្ដងហ្នឹងបាទចាំមើលអ្នកចន់ចេះតែចន់ទេចន់យកគូអូខេទៅជាអ្នកញូភីអត់ចន់ផងមករៀនណាឆ្កុយអឺអត់ទេលោកគ្រូចង្កាលអឺម្នាក់មានទូរស័ព្ទ2អ្នកអឺលោកគ្រូយ៉ាងខ្ញុំ2អឺអត់ចង់បងលុយ2ដងចាំឲ្យចូល2ធ្វើអីបង2ដងក៏បានដែរចូល2ធ្វើអី iPad 1ទូរស័ព្ទ1អ្នកគ្រូចូល2អញ្ចឹងធ្វើអីចូលចង្ការយើងអត់យក iPad ទៅតាមខ្លួនអីចឹងទៅបានទូរស័ព្ទអ្នកគ្រូអូក៏មានរឿងរបស់គាត់បងហើយបងធីតាហ្នឹងឲ្យ3ព្រោះអាសាអស់ថ្មហ្នឹងហើយមានអឺមាន account គឺមានចង្ការ2ម្នាក់2ទេអាទូរស័ព្ទមួយអាទូរស័ព្ទក៏ដោយ iPad ក៏ដោយទូរស័ព្ទ3មាត្របក៏ដោយតែ account ដដែលតែមានតែ load name នឹងឡើងទៅជាចំនួនណាអត់ដឹងដែរព្រោះតែខ្ញុំ2 3អញ្ចឹងឯងទូរចូល2ក៏ដោយក៏នៅតែឈ្មោះ account link គ្នាដែរចាអញ្ចឹងឡើងដូចអញ្ចឹងអស់ស្មានតែឡើងដូចថា2ទេអត់ទេឡើងអញ្ចឹងចាចាអូខេតោះអរគុណយ៉ាងប៉ុណ្ណឹងចាអឺតាមពិតរៀនបល័យធម្មតាហ្នឹងអត់ស្អីឆ្ងាញ់ដូចរៀនបល័យកាចៃណាទេមកខ្ញុំភ្ជាប់មកជាមួយឲ្យហើយឲ្យផ្លូវកាចៃណាទៅតែបដាបដាពួកបល័យកាចៃណាបានមានអីគិតបល័យនេះសេសម្រាយសតអត់មានអីគិតទេអញ្ចឹងតែបាន basic ពីហ្នឹងខ្ញុំបរៀនភ្ជាប់គ្នាឲ្យដឹងគូលគូលភ្ជាប់គ្នាទៅបាននេះបើសិនតែគិតតាមមេសូតខ្លីខ្លីស្រួលយល់ជាងការដែលយើងមកបរៀនសេ
ហើយបានគេប្រាប់ថាអក្សរទាំងឡាយដ៏សេសពីស្រៈមកយើងរៀនស្រៈរួចហើយស្រៈនេះស្រៈនៅ8តួ8តួនេះចែកចេញជាស្រៈរស3ស្រៈទីខៈ5ណាអញ្ចឹងបានគេថាអក្សរទាំងឡាយដ៏សេសពីស្រៈនោះឈ្មោះថាព្យញ្ជនៈអញ្ចឹងបានក្នុងមេសូតគេថាម៉េចអត្ថករសញ្ញាតអក្ការបាតយោឯកចតឡ័យសង្ឃេអក្ការបាតយោឯកចតឡ័យសង្ឃេនេះមេសូតខ្ញុំសេតានេះទីឲ្យមើលលេគេរូបមុនគេគេមានរូបមុនជីជីអានេះមានរូបចាប់ផ្ដើមដំបូងព្រះកចាយណថៃលោកប្រាប់ថាយើងដឹងសេចក្តីបានដោយសារអសរតែប៉ុណ្ណោះនេះហើយអសរហ្នឹងតំណាងអីគេតសេតំណាងសំឡេងយល់ណាអើហើយបន្តមកទៀតលោកប្រាប់ទៀតលោកប្រាប់ថាអក្ការបាតយោអក្ការបាតយោឯកចតាលេសังឯកចតាលេសังប្រែមិនមានចេះអេកចតាលេសังថាអញ្ចឹងអក្ការដែលមានអអសជាដើមអសដែលមានអជាដើមហ្នឹង41លោកគ្រូតែឯកចតាលេសัง41អញ្ចឹងមានអ្នកលោកប្រាប់ថាតែយើងប្រែបានម្ល៉េះទៀតគឺថាអា41តួនឹងឯងដែលមានអជាដើមនោះឈ្មោះថាជាអក្ការទីប្រាប់ហើយណាអញ្ចឹងមានថាអហ្នឹងនេះនេះមានសត្វមេសោតគេរូបមន្តគេស្អីក៏មានមេសោតដែរមានរូបមន្តគេហើយដល់ពេលយើងរៀនជាសម្រាយអញ្ចឹងគ្រោះថ្នាក់តិចដែរហ្នឹងស្មារតីមានប្រាជាការអ្នកខ្លះជាប់អស់ណាខ្ញុំវាសំណាងបានបនធៈតរៀននៅភូមិហើយខ្ញុំជាអ្នកណោមក្រោយវិស័យពលពតមកណោមបរៀនបែបកិច្ចអាយណៈនឹងមកវិញមុនគេដែលលោកអង្គខ្លះលោកមិនដែរស្គាល់ស្អីទៅកិច្ចអាយណៈកាលឆ្នាំ2000ជាងមកណោមកពីដើមនឹងចូលមកវិញហ្នឹងហើយពីដើមមកមិនដាច់ជួនណាតអីលោករៀនអញ្ចឹងគ្រូសេនាងអ្នកតៃភៅហ្នឹងរៀនតាមមេសូតគេរៀនតាមអាចអានដូចយើងរៀននឹងទេអានេះគេហៅសិភៅអាសិភៅរៀនមិញនេះគឺសិភៅ notebook គេហ្នឹងសម្រាប់កត់ត្រាអីទីគេយល់តិចតិចហ្នឹងហើយបងគេនេះគេដាក់តថៈទៀតតថៈបណ្ដាល43តួនោះតថៈតន្តាតថោតន្តាសរៈអដ្ឋតថោតន្តានេះសរៈអដ្ឋឃើញស្រួលយល់ទេគេថាបណ្ដាអា41តួនោះអសរដែលមានអីគេអជាឲ្យជាទីបំផុតនោះគេឲ្យឈ្មោះថាសរៈនេះអសរ8តួដែលមានឲ្យជាទីបំផុតគេថាក្នុងបណ្ដាអា41តួអា41តួនេះណាអសរដែលមានឲ្យជាទីបំផុតនោះឯងមាន8តួឈ្មោះថាសរៈគេប្រាប់ហ្នឹងគេប្រាប់តតអញ្ចឹងរហូតដល់ពេលយើងវិញវែងសេមកដូចតាមនឹងដែរខ្ញុំសេចរងតាមនឹងដែរតថតនសារថាលហុមត្តាតយោរសាអារះរសៈមាន3លហុមត្តាលហុតាដែលមានមត្រាស្រាលមានសោតលឿនណាខ្លីលហុមត្តាតយោមាន3រសាហេអញ្ចឹងបើយើងរៀនជាមេសោតហ្នឹងគឺវាឆ្ងាញ់ហ្មងខ្ញុំរៀនអបល័យបែបនេះខ្ញុំអត់ឆ្ងាញ់បាទ
ត្រង់វិញថាយើងអ្វីត្រូវរៀនច្រើនទៀតតែគាត់ថារៀននេះជាគោលឲ្យដឹងគ្រឹះទីសិនឲ្យយល់ជា concept ហ្នឹងទៅណាហើយចាំចេះបល័យខ្លួនឯងហើយបានដឹងហើយគ្រូណានិយាយធោះខុសតែខ្លាញ់នេះយល់ទេគេតោះប៉ណ្ណេះមានឆ្ងល់បើឆ្ងល់យើងបិទលោកលោកគ្រូម៉ោងសិលតពីនឹងមែនលោកគ្រូម៉ោងចូលម៉ោង8ឯងអវិញពីសិលលោកគ្រូអាចចូលរៀងលឿនតិចបានទេលោកគ្រូអូយអីលឿនណាឥឡូវយើងមិនទាន់ចង់តែខ្ញុំនៅនេះឥឡូវលោកគ្រូហត់ហើយគ្រាប់ពេលមិនម៉ោងអលោកគ្រូខ្ញុំផ្លេចប្រាប់លោកគ្រូអើយអឺម៉ោងដូចជាប្រកណ្ណកៈហើយនឹងបោះឆែកទី4នឹងសូមអើយសម្រាប់សិនព្រោះនៅនេះម៉ោង12មិត្តភ័ក្តិអត់បានគេងអូនឹងមកពេលចឹងបងអូនសូមសម្រាប់សិនតែបងអូនស្ដាប់ក្នុង live ប្រាប់តែអីបងអូនរៀនក្នុង YouTube លោកគ្រូដល់អស់ណាស្ដាប់ណាពីបីដងវិញណាបងអូនស្ដាប់ពីសារវិញណាបងអូនស្ដាប់ចិត្តសឹកពីរដងលោកគ្រូព្រោះពេកព្រោះស្ដាប់តោះខ្ញុំព្រោះចម្លែកណាប់ចែកសារมันចាប់ន័យបានព្រោះជាងសុនស៊ីសមុទ្រទេលោកគ្រូព្រោះអត្តន័យណាលោកគ្រូព្រោះខ្លៃលោកគ្រូស្ដីឲ្យលោកតាមអត់ធ្លាប់ស្ដាប់ពីមកអូនឯងក៏មានកំណើតដែរមកព្រោះធေអូខេត្រាព្រោះធေណាចុះណាណាក់សល់បើយើងអង្កលមកម៉ោង7កន្លះមកចឹងចា7កន្លះហើយលោកគ្រូសល់ប្រហែល10ជានាទីរៀនលើមកលោកគ្រូរៀនលើលោកគ្រូរៀនលើមកលោកគ្រូតាន់ក្តៅក្តៅតែកាច់បាល់លោកគ្រូយានឡើយខាប់កប់ដល់នៅអីខ្ញុំនៅសាលាឡើយខ្ញុំបាច់ទៅផ្ទះទៅអីចឹងបាច់ទៅឯងបងនៅសាលាទៅសាលាហ្មងចាបាច់ទៅឯងបងនេះហ្នឹងហ៎បងបងមានភូមិតំណែងទៅសាលាពួកខ្ញុំចង់ឲ្យទៅមិនបានទៅហ៎អេអ្នកគ្រូបាច់ភាសាបាយចឹងអ្នកគ្រូចង់ទៅសាលាមែនតាចង់ឃើញគេរៀននៅសាលាចង់ទៅមែនតាអូនពិដាក្លាហានម៉េចតាំងតែពូម្ចាស់ផ្ទះអត់នៅអត់ទេអត់នៅទេតែបងហួរបានគាត់សុភាពបងធីតាតោះតែប៉ុណ្្នឹងចាពុទ្ធេយោកលិតោតោសោពុទ្ធោកម្មតតាំងមមង្គធម្មេយោកលិតោតោសោធម្មោកម្មតតាំងមមង្គសង្ឃេយោកលិតោតោសោសង្ឃោកម្មតតាំងមមង្គគុណគ្រូប៉ុណ្្នឹងនេះលោកគ្រូអ្នកគ្រូមកអមបងគ្រូអរគុណច្រើនគ្រូវិញគ្រូអរគុណគ្រូវិញគ្រូអរគុណគ្រូអរគុណតាមតាមលោកគ្រូជ្រាបមានតាមគ្រូអរគុណទុកពេញកងត្រង់ទី2អ្នកគ្រូចឹងសលាក់លីងអលសលបដោយអ្នកគ្រូខ្ញុំចាំចូលនេះតែតលាក់ឲ្យអូលោកគ្រូសុំតោះលោកគ្រូលោកគ្រូដឹងតែចុតិអីឲ្យតាមមកណាតាមមកគ្រូចុតិនោះក៏មហាកសាតា
អត់បានសាបាយតាទឹកអីផងណាអត់ទុកឲ្យកាយគាត់សាបាយសិនណាអូន